បាទជំរាបសួរបងប្អូនថ្ងៃនេះខ្ញុំសូមបង្ហាញប៊ូ4គូគឺប្រភេទម៉ូតចងខ្សែបញ្ឆោត3គូនិងម៉ូតចងខ្សែ1គូ Times គឺជាយីហោប៊ូផ្ទាល់ខ្លួនដំបូងគេរបស់ The Thamal ដែលយើង design ម៉ូតជ្រើសរើសស្បែកនិងបាតដោយយកចិត្តទុកដាក់បំផុតរចនារូបរាងឲ្យស័ក្តិសមបំផុតសម្រាប់បុរសខ្មែរនិងបានដេរបាតមួយជុំរួចជាស្រេចដើម្បីបងប្អូនពាក់ដោយទំនុកចិត្តសម្រាប់រយៈពេលច្រើនឆ្នាំ ម៉ូតនេះយើងធ្វើមកមានពីរពណ៌គឺពណ៌ខ្មៅនិងពណ៌សូកូឡាដេរបាតមួយជុំហើយដូចគ្នា ទាំងពីរពណ៌នេះរូបរាងមិនខ្លីមិនវែងពេកទេស័ក្តិសមបំផុតសម្រាប់ការងារការិយាល័យឬពាក់ចូលរួមកម្មវិធីផ្លូវការផ្សេងៗសម្រាប់បងប្អូនដែលស្រឡាញ់ម៉ូតបែបអឺរ៉ុបមួយគូនេះក៏ជាប្រភេទខ្សែបញ្ឆោតនិងបានដេរបាតមួយជុំហើយដូចគ្នាគឺជាប្រភេទប៊ូស្បែកគោគុណភាពព្រីមៀមបំផុតបងប្អូនប្រើយូរមិនបាក់ឬមិនរបករូបរាងលេចធ្លោនិងស័ក្តិសមស្ទើរតែគ្រប់កម្មវិធីសម្រាប់បងប្អូនដែលស្រឡាញ់ម៉ូតចងខ្សែបែបសុភាពរំទុំនិងជាប្រភេទប៊ូស្បែកគោដែលមានគុណភាពខ្ពស់សម្រាប់ការប្រើប្រាស់ច្រើនឆ្នាំខ្ញុំសូមណែនាំបងប្អូនមួយម៉ូតនេះព្រោះស្បែកត្រូវបានពិនិត្យនិងជ្រើសរើសដោយយកចិត្តទុកដាក់បំផុតហើយប៊ូម៉ូតនេះត្រូវបានផលិតដោយក្រុមហ៊ុនដែលមានបទពិសោធន៍ច្រើនឆ្នាំក្នុងការផលិតស្បែកជើងនិងផ្គត់ផ្គង់ស្បែកជើងប៊ូទៅកាន់ប្រទេសជាច្រើនសម្រាប់បងប្អូនដែលមានតម្រូវការប៊ូពាក់ធ្វើការប្រចាំថ្ងៃឬចូលរួមកម្មវិធីផ្លូវការផ្សេងៗសូមបងប្អូនទំនាក់ទំនងបញ្ជាទិញតាមរយៈការ chat មកកាន់ Page link Telegram ឬបងប្អូនអាចអញ្ជើញមកដល់ហាងផ្ទាល់ The Thamals មានទីតាំងនៅផ្លូវ271ទល់មុខនឹងផ្សារហេងលីសូមអរគុណ។